សម្រាប់ជួយវត្តអរំទៅក្រុមចំណូលផងដែរណាហើយបានមករួចបានហើយយល់ដែរបានដែរតើយ៉ាងនេះទៅតាមតាមនេះទៅតាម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 អានតាមជាប្រធានក្រុមនេះអានមកថាចូលរួមជាមួយក្រុមកណ្ដាលអាជីវកម្មហើយបច្ច័យដែលថាបានបាយបងប្អូនទាំងនោះគឺយើងមកដែរថាយកអាជីវកម្មហ្នឹងហើយបច្ច័យហ្នឹងគឺបានប្រមូលបានបានទទួលមកតាមផ្លាំងហើយថាបច្ច័យលោកណាទៅរកទៅតាមផ្លូវបានទៀតចាំជួយគាត់ក្នុងរបស់ណាមកដល់ហ្នឹងណាមកដល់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 ណាអោបច្ច័យអោបច្ច័យតែយកទៅគេលោកហើយលោកយកទៅទៅបលោកហើយណាបងយកជួយទៅសែណាអោបច្ច័យមិនលួនមិនទៅណាណាអញ្ចឹងតាមគំរាមគំចូលអាគុណទៅលោកណាណាទៅជួយមកចាយរួមនៅទៅណាទៅតាមមកទៅរួមទៅតាមធ្វើទៅថ្ងៃនេះណាហើយនៅទៅតាមមកទៅទៅក្រៅទៅទៅអាគុណណាទៅជួយយើងនៅខាងក្រៅមកវិញគឺតាមមកតាមខ្ញុំកាលថាទៀតគឺខ្ញុំអត់ទៅទៀតខ្ញុំមិនទៅទៀតគាត់ថាហ្នឹងណាហើយគាត់ថាហ្នឹងគាត់យកតាមទៅទៀតគាត់ថាទៅថាទៀតតាមតាមណាហើយចាយចាយហ្នឹងណាហើយទីមួយគឺយើងទៅវិញណាយកបាយចាយទៅខ្លួនតាមបាយបាយយកទៅខ្លួនយកតាមទៅខ្លួនហ្នឹងណាហើយអញ្ចឹងហ្នឹងណាហើយអញ្ចឹងហ្នឹងតែគួរនឹងឯកាយជាអត្តពលនិងក្រុមរបស់របស់មកប្រតិយាគឺបានថាអរិយបានគួរបានគួរបានតាមហើយសុភីគឺមានតាមបានការតាមប្រតិយាគួរថាអរិយនេះមានប្រតិយាក្រៅអរិយនេះមានអត្តពលនៅខាងចិត្តាធំតាមប្រតិយានេះណាតាមខាងកាយធំរបស់បានជួយបានដំណងដែរហើយទី3គឺបានការឡើងទៅវិញយកកម្មផលមកដាក់ទៅតាមកម្មផលទៅវិញហ្នឹងហើយសុខនៅទៅវិញហ្នឹងគឺជាការកម្មផលយកនឹងឯងទៅទទួលប្រឡងរបស់ថាចាំចាយទៅចាំប្រឡងរបស់ថាទទួលយ៉ាងហើយថាហើយមួយទៀតគឺយើងមិនបានអាយុបានការទៅប្រឡងខាងព្រៃនៅក្នុងឯងរបស់ខ្លួនទៅទៀតបានមកទៅប្រឡងណាទៅព្រៃស្នាធូលរបស់ខ្លួនហើយណាតាមហើយនេះគឺខ្ញុំសុខចិត្តហើយខ្ញុំសុខបានអញ្ជើញមកជាមួយខ្ញុំមកកម្មថាទៅតាមរបស់ខ្ញុំនេះនៅបានហើយសុខបានខ្ញុំមិនមានអីតែខ្ញុំមិនមានអីទេខ្ញុំមិនមានអីតែមកខាងសៅឫសីតាមខ្ញុំនេះគឺខ្ញុំនៅវិញទៅថាខ្ញុំសុខបានតែខ្ញុំវិញទៅថាខ្ញុំជួយខ្ញុំជួយខ្ញុំនឹងទៅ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 ទ
យើងណាទៀតអាយុទៀតរងាយតាមក្រៅគេនោះក្រៅគេនោះបាញ់ទៀតអឺទីទៀតមែនណាយគឺជាបាណាយយើងមិនអត់បានជួយមកដែរតាហើយមិនជួយយើងជួយអានមួយយើងតាទៀតណាយយើងទីអានមួយទីអានអញ្ចឹងអើយើងទីអានយ៉ាងណាយ៉ាងទីទៀតមួយរបស់ទៀតតាមបណ្ដាអើយើងណាយទៅជឿនណាតែជឿជឿនណាយើងមកទៅតែថាបើទៅបាត់ទៅលើខាងទៅថាថាណាយើងមិនទៅទៅថាទៅណាទៅថាមួយដូចយើងខាងទៅខាងនោះយើងទៅនោះណាយើងខាងណាអឺសាវសៃមួយខាងទៅខាងនោះអរគុណ